មនុស្សស្រីឆ្លាតនាងនឹងហ៊ានបោះបង់3ចំណុចនេះចោលដើម្បីភាពជោគជ័យក្នុងជីវិតមនុស្សស្រីមួយចំនួនចូលចិត្តបណ្ដែតបណ្ដោយខ្លួនធ្វើអ្វីតាមតែចិត្តមានភាពរឹងរូសនិងមិនសូវចេះយកចិត្តទុកដាក់ទៅលើរឿងអនាគតប៉ុន្មាននោះទេខុសពីមនុស្សស្រីដែលឆ្លាតព្រោះនាងនឹងដឹងថារឿងណាគួរធ្វើរឿងណាមិនគួរធ្វើជាពិសេសនាងហ៊ានកាត់ផ្ដាច់នៅរឿងទាំង3នេះចោលដែលគ្មានស្ដាយស្រណោះអ្វីឡើយ1បោះបង់ទំនាក់ទំនងសង្គមដែលគ្មានន័យហើយផ្ដោតលើខ្លួនអ្នកជីវិតមិនយូរប៉ុន្មានទេដូច្នេះត្រូវចំណាយពេលជាមួយនឹងមនុស្សនិងរបស់ដែលមានន័យស្ត្រីដែលរស់នៅប្រកបដោយអត្តន័យនិងដឹងច្បាស់ពីអ្វីដែលនាងចង់បាននិងមានការតស៊ូប៉ិតប្រាកដយើងគួរតែមានភាពក្លាហាននៅក្នុងការបោះបង់ការប្រស្រ័យតាក់ទងគ្នានៅក្នុងសង្គមដែលគ្មានប្រយោជន៍ឈប់ចំណាយពេលធ្វើរឿងដែលគ្មានលទ្ធផលល្អនៅក្នុងជីវិត2បោះបង់ភាពស្រណុកហើយរស់នៅដោយឯករាជ្យនេះមិនមែនជារឿងងាយស្រួលទេដែលស្ត្រីម្នាក់សុខចិត្តចាក់ចែងពីភាពស្រណុករបស់ខ្លួនដើម្បីធ្វើជាមនុស្សស្រីឯករាជ្យម្នាក់វាពិតជាជួយឲ្យជីវិតនាងផ្លាស់ប្ដូរបានច្រើនឧទាហរណ៍ដូចជានាងបានប្រែក្លាយជាមនុស្សស្រីដែលរស់នៅលែងពឹងលើអ្នកដទៃនាងមានការសម្រេចចិត្តផ្ទាល់ខ្លួនហើយនាងសាកល្បងធ្វើរឿងថ្មីៗដើម្បីទទួលបានបទពិសោធន៍ជីវិត3បោះបង់ភាពកំសាកក្នុងជីវិតនេះអ្នកនឹងជួបរឿងជាច្រើនយ៉ាងហើយពេលខ្លះវាជាមិនផុតទេដែលអារម្មណ៍របស់អ្នកនឹងត្រូវប៉ះពាល់តែមនុស្សស្រីដែលឆ្លាតនឹងទុកអារម្មណ៍អវិជ្ជមានឲ្យនៅពីក្រោយហើយរីករាយតាមដែលអាចធ្វើទៅបានព្រោះជីវិតនេះខ្លីណាស់យើងមិនអាចអង្គុយពិបាកចិត្តរហូតទេហើយគន្លឹះពិសេសនោះគឺត្រូវចេះរីករាយនៅក្នុងស្ថានភាពដែលលំបាកត្រូវចាំថាពេលដែលអ្នកលែងកំសាកហ៊ានឈានជើងចូលទៅក្នុងបញ្ហាអ្នកនឹងលែងខ្លាចអ្វីទាំងអស់នៅក្នុងជីវិតនេះ